អុកញ៉ាហេងឡុងថាបានសម្រេចក្តីស្រមៃរបស់ខ្លួនហើយគឺបានចৌកក្រាបសម្ពែសម្តេចហ៊ុនសែនបងប្អូនជាទីគោរពរាប់អានអុកញ៉ាហេងឡុងដែរនៅពេលថ្មីថ្មីនេះតើបតែឡាងងាយជាអុកញ៉ាដែលបង្កអមមានការចាប់អារម្មណ៍យ៉ាងខ្លាំងលឺបណ្ដាញទំនាក់ទំនងសង្គម Facebook ក្រោយពេលដែរឡាងងាយជាអុកញ៉ាធ្វើឲ្យម្នាក់ម្នាក់នឹងមានការចាប់អារម្មណ៍យ៉ាងខ្លាំងដែលលោកនឹងបើកជាឡើងលឿនមែនតែនគឺឡើងបន្តបន្តគ្នា ក្រៅពីដែលលោកខេមរៈស្រីមុនឡាងងារអុកញ៉ាមិនតនបានប្រមាណផងស្រាប់តែលោកព្រាបសវັດក៏ឡើងបន្តបន្ទាប់រហូតដល់លោកហេងឡុងដែលជាអ្នកស្និទ្ធស្នាលជាមួយនឹងអ្នកអុកញ៉ាលេងនវត្រាក៏ទៅបតែឡាងងារជាអុកញ៉ានៅពេលថ្មីថ្មីផងដែរពពាន់ជាមួយនឹងឡាងងារជាអុកញ៉ានេះធ្វើឲ្យលោកហេងឡុងពិតជាមានការសប្បាយចិត្តយ៉ាងខ្លាំងដល់ថ្នាក់ក្រាបសំពះអរគុណសម្ដេចដេចុហ៊ុនសែនដែលសម្ដេចដេចុហ៊ុនសែន គឺជាអ្នកបានផ្ដោលឲ្យនៅរឿងនេះហើយនៅក្នុងសកម្មភាពមួយនេះគឺជាការសម្ដែងបំណងដល់ធម៌មួយរបស់ខ្លួនផងដែរនៅក្នុងជីវិតដែលពិតជាចង់បាននៅងារនេះយូរណាស់មកហើយដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តទៀតលោកហើយឡុងហ3ដូចជាមានការរំភើបចិត្តខ្លាំង នៅក្នុងនោះគឺនៅក្នុងចិត្តគឺរំភើបឥតឧបមាក្រឡេកទៅដែលលោកបានសម្ RAIT នៅក្តីស្រមៃរបស់ខ្លួនដែលលោកនឹងប៉នប៉ងទៅយូរណាស់មកហើយដែលក្តីស្រមៃនោះគឺលោកបានចូលក្រាបសំពះបង្ហាញការគោរពស្រឡាញ់បំផុតចំពោះសម្តេចតេជោហ៊ុនសែនចេះស្ដាយមកយងតទៅតាមការបង្ហោះរបស់អុកញ៉ាហេងលងនៅលើផេកកញ្ញានៅ Facebook ផ្លូវការរបស់លោកកាលពីម្សិលមិញនេះដោយលោកបានសរសេររៀបរាប់យ៉ាងដូចនេះថា ក្ដីស្រមៃរបស់ខ្ញុំបាទគឺបានសម្ដេចមិញខ្ញុំបាទនឹងគឺពលិជំនឿកិត្តិយសដល់ថំថែងបំផតដែលបានអនុញ្ញាតដល់ក្បុងពួរពីសម្ដេចដេចុហ៊ុនសែនបានចូលក្រាបសំពះបង្ហាញអំពីការគោរពស្រឡាញ់បំផតចំពោះលោកលោកទាំងពីរគឺជាអ្នកមានគុណទី2សម្រាប់ជីវិតខ្ញុំដែលខ្ញុំเติบតតែមានថ្ងៃនេះបើគ្មានការគ្រប់គ្រងពីព្រះរੂចទាំងពីរទេ ខ្ញុំបាទក៏មានលັດតិភាពនៅក្នុងការជួយសម្រាលនឹងជ្រុំច្រែងបងប្អូនសិល្បៈកចាស់ជូរីឡើយខ្ញុំបាទសឹងតានឹងបន្តអោយអពពីលັດតិភាពសម្រាប់បេសកកម្មដ៏សំខាន់មួយនេះនៅក្នុងនោះនៅក្នុងនាមជាអ្នកជួយសិល្បៈកចាស់ជូរីនានាការលើកឡើងរបស់លោកហេងឡុងក្រ ாய் ពេលដែលលោកបានឡើងងារជាអុកញ៉ាដោយសម្តេចតេជោក្រាប បងគុំទูลទៅកាន់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងសកម្មភាពមួយនេះធ្វើឲ្យមានការអបអរសាទរយ៉ាងខ្លាំងចំពោះអុកញ៉ាហេងឡុងនៅពេលកន្លងទៅក្រោយពេលដែលលោកទទួលបានងារជាអុកញ៉ានោះនេះគឺជារឿងមួយដែលគួរឲកត់សម្គាល់ដូចចំណោបរមៀននេះមានប្រណង់ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តបន្ថែមទៀតសូម Subscribe នឹង Like